សួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូដែលថតតាំងពីកាលពេលប្រជុំខ្ញុំទៅលេងផ្ទះហើយអឺថ្ងៃជុំគ្នាបងខ្ញុំអីគាត់នាំក្មួយមកលេងអញ្ចឹងណាហើយក្រៅពីទៅវត្តយើងដូចអត់មានអីធ្វើទេអញ្ចឹងទៅខ្ញុំក៏ដើររកសកម្មភាពដើម្បីឲ្យក្មួយគាត់បានចូលរួមហើយគាត់សប្បាយទាំងអស់គ្នាពួកក្មេងសម័យឥឡូវអ្នកទាំងអស់គ្នាអត់ដូចពួកខ្ញុំនៅកាលពីទូចទេកាលពីទូចអាចលេងមកកឈូសលេងកស៊ូអីបានប៉ុន្តែក្មេងសម័យឥឡូវគាត់អត់លេងអញ្ចឹងផងគាត់នៅតែផ្ទះឬមិនអញ្ចឹងទេអាចទៀតទូរស័ព្ទមើលទៀតអញ្ចឹងទៅខ្ញុំក៏ចេះតែបង្កើតគំនិតផ្សេងផ្សេងដើម្បីឲ្យក្មួយបានចូលរួមហើយនៅពេលដែលគាត់ចូលរួមហើយគាត់ចេះដឹងគាត់សប្បាយគាត់ពេលក្រោយគាត់ទៅណាឬក៏មកផ្ទះខ្ញុំម្ដងទៀតអញ្ចឹងទៅគាត់អឺមានអារម្មណ៍ថារីករាយនឹងចង់មករហូតអញ្ចឹងណាបើមិនអញ្ចឹងទេគាត់អត់ចង់មកលេងផ្ទះតាទេអញ្ចឹងទៅដោយរូបភាពអញ្ចឹងអ្នកទាំងអស់គ្នាហើយខ្ញុំក៏បានប្រាប់គាត់ដែរថាបរិញ្ញាគាត់ជៀនពងទាហ្នឹងគាត់អាចជៀនដល់មានចាស់ចាស់បានទេត្រូវតែមានចាស់ចាស់ហើយចុងក្រោយគឺសប្បាយហើយឆ្ងាញ់ទៀត។